វេលានេះមកនេះខ្ញុំនៅលើអំមមួយដុំនៅតំបន់ទឹកជាក់ស្ទៀវដែលគេទាំងអស់ហើយក៏ជាកន្លែងដែលគេចាប់ទីតាំងកន្លងមកដែរហើយនេះតាមម្ដងវាម្ដងទៀតមានថាស្អាតតាមឲ្យដែរសំខាន់បៃតងដូចជាត្រេកពីទីយើងចូលអស់មកដែរទីរ៉ាប់ណាការគ្រប់គ្រងសំណង់ទាំងនេះបញ្ហា